បាទសួស្តីពុកម៉ែបងប្អូនបាទខ្ញុំមានទ្រព្យបាទដែលធនាគារកំពុងដាក់លក់ឡាយឡុងមួយទៀតបងប្អូនបាទនៅទល់មុខនឹងរោងចក្រលៀងជីបងប្អូនចុះមកពីផ្លូវជាតិលេខ4បងប្អូនធ្វើដំណើរត្រឹមតែ100ម៉ែត្រទេនឹងមកដល់ទីតាំងផ្ទះនេះតែម្ដងបាទទីតាំងអ៊ូអបងប្អូនបាទជាប្រភេទផ្ទះបន្ទប់ជួលបាទនៅចំណុចនេះតែម្ដងបងប្អូននេះបាទចំណុចនេះតែម្ដងបាទមានកម្ពស់3ជាន់បងប្អូនបាទមានកម្ពស់3ជាន់ហើយសាច់ដីបងប្អូន520បាទសាច់ដី520សាច់ផ្ទះបាទ5គុណនឹង18បាទសាច់ផ្ទះបាទ4ម៉ែត្រកន្លះគុណនឹង18បងប្អូនបាទកម្ពស់3ជាន់មាន18បន្ទប់អាចរកចំណូលបានមួយខែ340ដុល្លារបងប្អូនបាទតែនេះផងដែរធនាគារកំពុងតែដាក់លក់ឡាយឡុងតម្លៃ60000អញ្ចឹងទ្របពីធនាគារលក់ឡាយឡុងបងប្អូនដឹងហើយគឺតម្លៃដែលធូរខ្លាំងមែនទែនក្រោមទីផ្សារមែនទែនបងប្អូនផ្ទះនេះបងប្អូនអាចបង់រំលោះជាមួយនឹងខាងធនាគារបានមួយខែត្រឹមតែ324ដុល្លារទេបាទចំណូលផ្ទះបានប្រហែលជា340អញ្ចឹងបងប្អូនអាចគ្រប់គ្រាន់នៅក្នុងការបង់ហើយបងប្អូនណាកុំភ្លេចតាក់ទងមកឥឡូវនេះបងប្អូនបាទផ្ទះស្ថិតនៅភូមិចកឃុំបែកចានស្រុកអង្គស្នួរខេត្តកណ្ដាលបងប្អូនបាទនេះផ្ទះនៅកណ្ដាលនេះតែម្ដងបងប្អូនណាបាទមានចំណូលបងប្អូនតម្លៃនេះបងប្អូនរកគ្មានទេបងប្អូនបាទតម្លៃត្រឹមតែ60000នៅម្លុកបែកចានជាប្រភេទផ្ទះជួលឲ្យរកបានចំណូលទៀតបងប្អូនណាបាទដល់ខែលុយដល់ខែលុយបាទតាក់ទងមកឥឡូវនេះមកបងប្អូនបាទដើម្បីអញ្ជើញមកមើលមុនគេបាទទីតាំងល្អមុនគេទ្របដែលធនាគារដាក់លក់ឡាយឡុងបងប្អូនធ្លាប់ទិញគឺដឹងហើយបងប្អូនណាបាទតម្លៃលក់ឡាយឡុងផ្សេងបាទតម្លៃដាក់លក់ផ្សេងអញ្ចឹងបងប្អូនចាប់អារម្មណ៍កុំភ្លេចតាក់ទងមកបាទសូមគោរពលាបងប្អូនបាទសូមកុំភ្លេចជួយ share ម្នាក់មួយម្នាក់ពីរបាទសូមអរគុណបាទ។